បាទសូមស្វាគមន៍មកកាន់ Channel Agriculture Cambodia MSI ទាំងអស់គ្នាបាទហ្នឹងហើយវិលមកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងខ្ញុំបាទ MSI បន្ទាប់ពី Channel របស់ខ្ញុំមុនគឺខូចគឺខ្ញុំបាទបង្កើត Channel ឡើងគឺជា Channel ថ្មីរបស់ខ្ញុំបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ធ្លាប់ចុច Subscribe ឬក៏គាត់ធ្លាប់គ្រប់គ្រងនៅ Channel ចាស់របស់ខ្ញុំបាទសូមបងប្អូនអរគ្នាជួយចុចឬក៏ជួយគ្រប់គ្រងនៅ Channel ថ្មីរបស់ខ្ញុំផងដោយបងប្អូនអរគ្នាចុច Subscribe ចុច Like ហើយនិង Share វីដេអូរបស់ខ្ញុំផងអញ្ចឹងវីដេអូនៅក្នុងថ្ងៃនេះគឺខ្ញុំបាទនឹងបង្ហាញនៅពូជគោគឺជាប្រភេទគោទលេយើងហៅថាចៅអាសេសហ្នឹងហៅចៅអាសេសឬក៏ចៅសេះសមុទ្រអញ្ចឹងគោនេះគឺជាប្រភេទគោដែលគេពេញនិយមកាន់នៅក្នុងប្រទេសកម្ពុជាជាប្រភេទគោដែលឲ្យកូនល្អជាប្រភេទគោដែលមិនចេះរឹសស្មៅគឺកូនចៅអាសេសនេះឯងដែលជាប្រភេទគោដែលយើងគិតថាជាប្រភេទគោល្អនិងល្បីនៅក្នុងស្រុកខ្មែរប្រភេទគោកូនចៅអាសេសនេះគឺខ្ញុំបាទនេះកំពុងតែកាន់នេះខ្ញុំឃើញថាជាប្រភេទគោដែលស៊ីមិនចាស់ឬទី1គឺស៊ីមិនចាស់ឬទី2ជាប្រភេទគោដែលមានដងខ្លួនវែងល្អជាប្រភេទគោដែលមានកម្ពស់ខ្ពស់ស្អាតជាប្រភេទគោដែលរឹងមាំជាប្រភេទគោដែលក្រាស់មុខក្រាស់ក្រោយទោះជាស្គមក៏យើងមើលទៅនៅតែក្រាស់មុខក្រាស់ក្រោយដែរអញ្ចឹងគោប្រភេទនេះខ្ញុំគិតថាទីផ្សារនៅក្នុងស្រុកខ្មែរយើងគឺមិនថោកទេអ្នកដែលកាន់ទីផ្សារគោគឺគាត់ដឹងហើយគឺតម្លៃខ្លួនមកពេលគឺអត់ថោកទេអញ្ចឹងសម្រាប់បងប្អូនដែលត្រៀមនឹងចិញ្ចឹមគោយើងគួរតែជ្រើសរើសយកពូជគោណាដែលល្អពូជគោណាដែលគេកំពុងតែពេញនិយមនៅក្នុងស្រុកខ្មែរពូជគោណាដែលគេពេញនិយមកាន់នៅក្នុងស្រុកខ្មែរមិនចាំបាច់ល្អពេកនោះទេល្អល្មមក៏បានដែរដោយសារខ្ញុំបានធ្លាប់កាន់គោជាច្រើនដែរដូចជាគោឥណ្ឌូប្រេស៊ីលគោប្រាស់ម៉ានឬក៏ឡាយប្រាស់ម៉ានឡាយឥណ្ឌូប្រេស៊ីលគឺខ្ញុំបានធ្លាប់កាន់ច្រើនប៉ុន្តែគោដែលខ្ញុំបានទុកនៅក្នុងក្រោលដែលខ្ញុំគិតថាទុកអាចយកពូជនេះគឺជាប្រភេទគោទលេទៅវិញដោយសារខ្ញុំគិតថាប្រភេទគោទលេគឺជាប្រភេទគោដែលស្រួលឲ្យស៊ីជាទីបំផុតបើបានស្មៅចំណីសត្វឲ្យស៊ីទៅកាន់តែល្អកាន់តែពិសេសដោយសារគោទាំងអស់នេះគឺខ្ញុំអត់បានថែដិតដល់ទេបងប្អូនណាគឺខ្ញុំបានរវល់ការងារដែលអញ្ចឹងយើងអត់បានថែដិតដល់ទេប៉ុន្តែយើងគ្រាន់តែមានអីឲ្យស៊ីគឺវាស៊ីហ្នឹងមានន័យថាវាមិនសូវជាចាស់ឬទេបើគោមួយចំនួនគឺវារឹងរើសដូចខ្ញុំធ្លាប់កាន់ឥណ្ឌូប្រេស៊ីលគឺវារឹងរើសបន្តិចប៉ុន្តែសម្រាប់ទលេគឺអត់បែបនេះទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រៀមនឹងចិញ្ចឹមគោយើងគួរតែចិញ្ចឹមគោណាដែលមិនសូវជាចាស់ឬស្មៅនិងគោណាដែលឲ្យកូនល្អជាខ្សែស្លាយដែលមានពូជពងល្អដូចជាខ្សែសមុទ្រនេះគឺល្អហើយសូមបញ្ជាក់គឺគោនេះគឺនៅខាងកំពតបើសិនជាបងប្អូនអរគ្នាចាប់អារម្មណ៍ឬក៏បងប្អូនអស់ស្រឡាញ់នៅពូជគោនេះគឺបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទ090858525ឬក៏បងប្អូនអរគ្នាខលតាមប្រព័ន្ធ Silk Card គឺ099358535ហើយសូមបញ្ជាក់សម្រាប់ខ្ញុំបាទនេះមិនត្រឹមតែមានពូជគោលទេគឺខ្ញុំបាទមាននៅប្រភេទនៅពូជស្មៅចំណីសត្វជាច្រើនប្រភេទដូចជាប្រភេទ Paspalomatratam Guinea Simung Guinea Mombasa Rossi Grass Moloto Moloto 2 King Grass Napier Grass មាន Israel Grass Napier Cat ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍នៅពូជស្មៅចំណីសត្វដែលបងប្អូនមិនដឹងទៅទិញនៅឯណាគឺបងប្អូនអរគ្នាអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទខាងក្រោមនេះគឺពីខ្សែខាងក្រោមនេះគឺ090858325ជាប្រព័ន្ធ Midphone ហើយសម្រាប់ដែលគាត់អត់មានប្រព័ន្ធ Midphone ទេគឺបងប្អូនទាំងអស់គ្នាអាចខលតាមប្រព័ន្ធ Silk Card គឺ099358535គឺខ្ញុំបាទមានសេវាសម្រាប់ផ្ញើចេញគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសកម្ពុជាហើយសូមបញ្ជាក់នេះគឺជា Channel ថ្មីរបស់ខ្ញុំបាទគឺជា Channel ដែលបងប្អូនទាំងអស់គ្នាធ្លាប់គាំទ្រកន្លងមកជា Channel ដែលបងប្អូនទាំងអស់គ្នាធ្លាប់កំងទិញនៅពូជស្មៅចំណីសត្វពីខាងខ្ញុំគឺខាងខ្ញុំបានដាក់ឈ្មោះ Channel ដូចជា Channel មុនដដែលប៉ុន្តែរឿងដែលសំខាន់គឺជា Channel ថ្មីដោយសារ Channel មុនគឺបានខូចបាត់ហើយអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ចុច Like ហើយនិង Share វីដេអូទាំងអស់នេះផងដើម្បីឲ្យបងប្អូនយើងមួយចំនួនដែលគាត់ធ្លាប់តែគាំទ្រនៅ Channel ចាស់របស់ខ្ញុំបាទឲ្យគាត់បានឃើញនៅវីដេអូទាំងអស់នេះអញ្ចឹងវីដេអូនៅក្នុងថ្ងៃនេះគឺខ្ញុំបាទអត់មានអ្វីមានឆ្ងាយទេគ្រាន់តែទី1គឺចង់បង្ហាញឲ្យបងប្អូនទាំងគ្នាបានឃើញនៅប្រភេទពូជគូចៅកូនឬក៏ចៅខ្សែសមុទ្រនេះគឺបងប្អូនទាំងអស់គ្នាស្រឡាញ់អាចទិញបានពីខាងខ្ញុំបានទី1ទី2គឺខ្ញុំបាទមានលក់នៅពូជស្មៅចំណីសត្វជាច្រើនប្រភេទបើសិនជាចាប់អារម្មណ៍គឺបងប្អូនទាំងគ្នាអាចតាក់ទងមកបាន
រឿងណាទី3គឺសូមឲ្យបងប្អូនអរគ្នាជួយចុច Subscribe ចុច Like ចុច Share នៅវីដេអូទាំងអស់នេះផងដោយសារនេះគឺជា Channel ថ្មីរបស់ខ្ញុំម៉ាត់ដើម្បីឲ្យបងប្អូនយើងមួយចំនួនដែលគាត់ធ្លាប់ control រាប់ពាន់អ្នករាប់ម៉ឺនអ្នកពីដើមមកនេះគឺអគាត់បានឃើញឬក៏បានជួយចុច Subscribe ទាំងអស់គ្នាផងដើម្បីទទួលបានបទពិសោធន៍ក៏ដូចជាព័ត៌មានថ្មីៗអំពីខ្ញុំម៉ាត់ចឹងជាចុងបញ្ចប់សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែជួយ control នៅវីដេអូរបស់ខ្ញុំម៉ាត់សូមឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អទាំងអស់គ្នារស់ស៊ីមានបានទាំងអស់គ្នាជាពិសេសធ្វើអ្វីបានជោគជ័យទាំងអស់គ្នាអូខេសូមអរគុណសូមជម្រាបលាបាទ